បាទជំរាបសួរប្រិមិត្តថ្ងៃនេះថ្ងៃទី21ខែសីហាឆ្នាំ2026យើងនេះជាកម្រិតទឹកនៅខាងកន្លែងជីទូកនៅផែទីតានិចផែផ្ភ្នំពេញដែលបងប្អូនយើងប្រិមិត្តទាំងអស់ដែលមកលេងជីទូកមើលថ្ងៃលិចនៅលើដងទន្លេជាទន្លេសាបអានោះទន្លេមេគង្គនេះកម្រិតទឹកនៅខាងនេះហើយមើលចុះទៅក្រោមថតជូនបងប្អូននេះនៅនេះទឹកឡើងបន្តឡើងរាល់ថ្ងៃដែរមើលដល់ខាងណាថតមើលទេសភាពទិដ្ឋភាពរួមនៃកម្រិតទឹកថ្ងៃទី21នេះតោះបងប្អូនទៅមើលខាងនោះបាទនេះទឹកនេះមើលពីច្រាំងទៅកម្ពស់ពីច្រាំងទៅនៅដល់ទឹកប្រហែលទុក3ម៉ែត្រជាងមើលតាមស្មាននេះទឹកថ្ងៃទី21ហ្នឹងស្ពានជ្រោយចង្វានៅខាងនោះទឹកហូរខ្លាំងឡើងទៅទន្លេសាបវិញបឹងទន្លេសាបនេះទឹកនៅទន្លេមេគង្គខ្មែរមានលក្ខណៈពិសេសហៅថាមានតែមួយនៅលើពិភពលោកនៅរដូវវស្សាទឹកមួយចំនួននៃទន្លេមេគង្គហ្នឹងឡើងហូរចូលទន្លេសាបបឹងទន្លេសាបហ្នឹងនេះចូលក្នុងទន្លេសាបបឹងទន្លេសាបដល់ពេលចុងខែ10ដើមខែ11ទឹកស្រកទឹកពីទន្លេបាទសាបហ្នឹងហូរមកវិញទឹកបឹងទន្លេសាបហូរចូលមកទន្លេមេគង្គវិញអញ្ចឹងវាលក្ខណៈពិសេសធម្មជាតិអញ្ចឹងធ្វើឲ្យបើសិនជាត្រីធ្វើដើររកជំរកគឺតាមព្រែកអីគ្មានការដាក់អួនដាក់ដៃធំអីត្រីអត់ខ្វះទេបឹងទន្លេសាបយើងនេះចូលវារហូតទៅហូរមកតាមធម្មជាតិនៃទឹករបស់វានេះបងប្អូនចានេះការយល់ដឹងមួយដែរនៃកម្រិតនៃធាតុទឹកនេះយើងមុតលេងទៅជាល្អនេះស្បិតតាពណ៌ដីតែអស់តោះទៅជាមកព្រោះទឹកហូរមកពីភ្នំទីបេកំពង់រាបទីបេប្រទេសចិនហូរកាត់មកចូលដល់ភូមាឡាវថៃបានមកកម្ពុជាយើងហើយទៅដល់ធ្លាក់ដល់ប្រទេសយួនខាងក្រោមវិញខាងត្បូងដែលបង្កើតជាដីសដរមេគង្គដ៏ធំមានជីវជាតិព្រោះអីទឹកទន្លេនាំនៅយកនេះល្អនៅដីល្បប់ដីជីជាតិដែលវាក្រាំងទៅខ្លាចជានេះខាងឯងបងប្អូនស្ទួយត្រីលេងស្ទួយបានមិនដឹងត្រីចកែងដាក់កណ្ដឹងទៅស្រួលស្ទួយត្រីបានតែចាំលើកមើលស្ទួយលើទូកនេះប្រហែលជាមានការទិញភេសជ្ជៈហូបអីមិនសូវមកលើស្ទួយលើទូកកំសាន្តល្ងាចថ្ងៃជិះទូកលេងកំសាន្តបាននេះជាល្អនៅខាងជ្រោយចង្វាអូសឡើងអត់មានលីងសេរ៉ូនេះមកគាត់នេះមើលគាត់ខាងនេះអូសឡើងដែរអានមួយធំតាមួយធំលុបមួយល្ងាចថ្ងៃលិចថ្ងៃសៅរ៍ថ្ងៃទឹកក៏ជីបានដែរឥឡូវអត់ទៅឃើញ5000ជីបាននេះសើទូកច្រើនទូកនោះរេស្តូរ៉ង់បុប្ផាភ្នំពេញនេះកន្លែងនេះអាគារដោះដូចផ្សិតចឹងអាគារគួរហើយបងប្អូនសូមអាប់ដេតព័ត៌មានខ្លីៗតាក់ទងនឹងទន្លេថ្ងៃនេះប្រទេសធាតុទឹកបាទកម្ពស់ទឹកមាន
ស្ទូចកំសាន្តលេងចឹងទៅអានេះអាកាសធាតុក៏ត្រជាក់ល្អដែរមិនសូវក្តៅប្រហែលទេមើលត្រជាក់ល្អដូចជាល្ងាចឡើងមិនស្ទុំដែរអាចតែភ្លៀងមិនភ្លៀងអរគុណច្រើនប្រិយមិត្តកុំភ្លេច like subscribe ដើម្បីបានវីដេអូខ្លីៗប្រចាំថ្ងៃព័ត៌មានទូទៅអរគុណច្រើនជម្រាបលា